អ្នកទាំងអស់គ្នាខ្ញុំឈ្មោះលក្ខពងពិភពលោកនេះកាន់តែដើរជឿនលឿនទៅមុខពីមួយថ្ងៃទៅមួយថ្ងៃកាន់តែរហ័សហើយបច្ចេកវិទ្យាផងដែរក៏កាន់តែវិវត្តជឿនលឿនទៅមុខជាច្រើនដោយអ្នកទាំងគ្នាបានដឹងស្រាប់ហើយតទៅជាមួយនឹង AI កម្មវិធីកែសម្រួលស្បែកដែលយើងហៅថា filter ដែលជួយទៅលើស្បែករបស់យើងខ្លួនប្រាណរបស់យើងឲ្យភ្លឺថ្លាស្រស់ស្អាតជាងមុនដោយនៅក្នុង social media ប្រព័ន្ធផ្សព្វផ្សាយដែលអ្នកទាំងអស់គ្នាតែងតែឃើញដូចជា TikTok, Facebook, Instagram, Twitter និងប្រព័ន្ធផ្សព្វផ្សាយដទៃផ្សេងផ្សេងទៀតហើយអ្វីទាំងអស់ដែលអ្នកទាំងអស់គ្នាបានឃើញនៅលើនោះគឺពោពេញទៅដោយភាពល្អឥតខ្ចោះនៃស្បែករបស់មនុស្សម្នាក់ម្នាក់ប៉ុន្តែអ្វីទាំងអស់នោះវាគ្រាន់តែជាការបំភាន់នោះទេ ស្បែកពិតគឺជាស្បែកដែលមានរន្ធញើសគឺជាស្បែកដែលមានស្នាមអាចម៍រុយខ្លះខ្លះនៅលើនោះគឺជាស្បែកដែលមានមុន1 2 3ឬក៏ស្បែកដែលមានស្នាមនៅលើស្បែករបស់យើងមិនថាផ្ទៃមុខមិនថាដងខ្លួនក៏ប៉ុន្តែខ្ញុំក៏ជឿដែរថាមានមនុស្សដែលគាត់កើតមកមានស្បែកដ៏ស្រស់ស្អាតនេះខ្ញុំចង់មកលើកទឹកចិត្តទៅដល់បងប្អូនទាំងអស់គ្នាជាពិសេសដល់មិត្តនារីនារីនិងស្ត្រីគ្នាយើងទាំងអស់គ្នានោះថាសូមកុំឲ្យប្រព័ន្ធផ្សព្វផ្សាយបានបោកបញ្ឆោតទៅកាន់បងប្អូនទាំងអស់គ្នានោះឡើយសូមស្រឡាញ់ស្បែកពីធម្មជាតិដ៏ពិតដែលអ្នកទាំងអស់គ្នាកំពុងតែមានពីព្រោះស្បែកធម្មជាតិដ៏ពិតរបស់អ្នកទាំងអស់គ្នាពិតជាស្រស់ស្អាតខ្លាំងណាស់មិនតែប៉ុណ្ណោះអ្វីដែលសំខាន់នោះការដែលមានទំនុកចិត្តទៅលើខ្លួនឯងនោះគឺវាជាពន្លឺដ៏ភ្លឺថ្លាចែងចាំងទៅលើស្បែកអ្នកទាំងអស់គ្នាទៅវិញនោះទេ From me, លក្ខវង you all are beautiful and unique. And if you like my content, don't forget to follow all my social media platforms. លក្ខវង Bye.